បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានបាទនឹងអត្ថបទដ៏ថ្មីថ្មីនឹងទៀតហើយនឹងជម្រាបជូនដែលមានចំណងជើងថាពេលនោះខ្លាំងណាស់លោកជ័យហេតុតែស្រឡាញ់វិស័យចម្រៀងលោកជ័យម្នាក់ឡើងបកស្រាយចម្រៀងមួយបទជូនបងប្អូនស្ដាប់កំសាន្តថ្ងៃបុណ្យកឋិនបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទកាលពីម្សិលមិញនេះនៅក្នុងករណី Facebook មួយដែលមានឈ្មោះថាសុកវិជ័យបានបង្ហោះសារវីដេអូរបស់លោកយាយម្នាក់ដែលគាត់បានបង្ហើសំនៀងយ៉ាងក្រអួនក្រអៅនៅលើឆាកតន្ត្រីដោយមានបងប្អូនជាច្រើនបានចូលរួមទស្សនាហេតុតែស្រឡាញ់វិស័យចម្រៀងខ្លាំងពេកលោកយាយចំណាស់អាយុជាង60ឆ្លាយទៅហើយបានឡើងច្រៀងចម្រៀងមួយបទយ៉ាងពិរោះរណ្ដំនៅលើឆាកតន្ត្រីចែកជូនពុកម៉ែបងប្អូនបានស្ដាប់ម្ចាស់ករណី Facebook ខាងលើបានរៀបរាប់ថាសូមសរសើរលោកជ័យច្រៀងបានពីរោះណាស់នៅក្នុងវត្តសំរោងអណ្ដែតថ្ងៃបុណ្យកឋិនសំនៀងមួយនេះលោកជ័យពិតជាបកស្រាយបានពីរោះខ្លាំងណាស់ធ្វើឲ្យមហាជនមានការកោតសរសើរយ៉ាងខ្លាំងពីទឹកដមសំឡេងរបស់លោកជ័យព្រោះតែស្រឡាញ់ព្រោះតែចូលចិត្តច្រៀងនិងដើម្បីបំពេញបំណងកាលពីក្មេងមិនបានឡើងច្រៀងនៅលើឆាកដូចគេទើបពេលនេះលោកយាយឡើងលើឆាកបង្ហើសំនៀងយ៉ាងពិរោះជូនបងប្អូនស្ដាប់កំសាន្តទន្ទឹមនឹងនេះមានបងប្អូនជាច្រើនបានកោតសរសើរចំពោះលោកយាយជាខ្លាំងម្នាក់ចូលមកខមមិនសរសើរថាលោកយាយពិតជាច្រៀងបានពិរោះខ្លាំងណាស់ជូនពរឲ្យលោកយាយមានសុខភាពល្អព្រមទាំងអរគុណដល់លោកយាយដែលបានបកស្រាយចម្រៀងជូនបងប្អូនស្ដាប់កំសាន្តបាទប្រិមិត្តទាំងអស់គ្នាបាទសូមមើលតាមរូបភាពនេះបាទលោកជ័យម្នាក់បាទគាត់មានភាពក្លាហានបាទដោយសារតែគាត់ស្រឡាញ់នៅវិស័យសិល្បៈបាទគាត់ឡើងបាទបកស្រាយនៅចម្រៀងមួយបទដែលមានពិរោះមែនតែនបាទបាទសូមកោតសរសើរចំពោះលោកជ័យបាទដែលគាត់មានភាពក្លាហានយ៉ាងនេះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា